នាំមកជូនទស្សនាដោយបាទឌឹងនេះទេអឺកបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានអាបន្ទប់មួយនឹងហើយអូហូកន្លែងធ្វើការនេះស្អាតដល់ហើយអាហើយចេញពីមុខយើងទៅអត់តើអ្នកនាងតើអ្នកនាងមានការអីទៅយើងជាប្អូនស្រីរបស់បរ៉ាដេនយើងចង់ចូលទៅជួបគាត់អឺអញ្ចឹងអ្នកនាងចាំមួយផ្លែតណាចាំខ្ញុំទៅជម្រាបលោកប្រធានសិនមិនបាច់ទេអឺទៅណាក៏ទៅទៅនេះគឺជាបទបញ្ជារបស់លោកប្រធានណាយើងប្រាប់ហើយថាយើងគឺជាប្អូនស្រីរបស់បរ៉ាដេនថយចេញទៅមិនបានទេអ្នកនាងចេញទៅឈប់មិនបានទេបងដេនអ្នកនាងអ្នកនាងឈប់សិនឈប់ដេនអើយគឺអ្នកនេះមិនប្រាប់ឲ្យអូនចាំមកទេអឺគឺលោកប្រធានអ្នកនេះមិនអីទេណាចេញទៅវិញចុះចាលោកប្រធានអើយអូនចរិតតើមានរឿងអ្វីបានជាមកដល់អូហ្វីដែលមិនអាចចាំបងនៅផ្ទះបាននោះបងដេនគឺនៅផ្ទះអូនគ្មានឱកាសនិយាយជាមួយបងទេព្រោះអីយ៉ាម៉េចមានរឿងអីគឺអូនអត់លុយចាយនឹងណាអូនត្រូវការប្រមាណស្រេចតែបងទេប្រមាណក៏បានមិនអីទេចាំបងឲ្យណាណែប៉ណ្ណឹងបានទេគ្រប់ទេប៉ណ្ណឹងគ្រប់ល្មមអរគុណណាបងថ្ងៃក្រោយនៅពេលដែលមកទីនេះត្រូវចេះគ្រប់ច្បាប់ផងណាគឺបងមិនចង់ឲ្យអ្នកនៅទីនេះគេថាប្អូនស្រីរបស់បងមកទីនេះគឺគ្មានសុជីវធម៌ទេទៅវិញចុះអន្តរហើយណាបាយបាយពីមុនផ្សេងតែលើអូនបដូរចិត្តហើយហើយក៏សុំចិត្តបងកុំឲ្យគ្រួសារយើងបែកបាក់គ្នាអីបងគួរតែបដិសេធជាមួយនឹងដានីទេណាមួយដានីមុននឹងក្រោយកុំតែធ្វើឲ្យយើងលែងលះគ្នាដដែលទេតែអូនដឹងថាបងពិបាកសម្រេចចិត្តតែធ្វើដើម្បីគ្រួសារយើងប៉ុន្តែមនុស្សដែលបងស្រឡាញ់គឺជារូបអូនគេគ្រាន់តែជាបងប្អូនជាដូនមួយជាមួយបងតែប៉ុណ្ណោះទេណាយូរយូរទៅអ្វីដែលនាងបងប្រាថ្នាគង់តែបានសម្រេចនោះទេគ្រប់យ៉ាងគឺត្រូវតែបាត់បង់អូនណាមីងគាត់គឺជាអ្នកមានគុណមកលើបងតើឲ្យបងជ្រើសរើសមួយណាទៅតែអូនអត់ចង់បង្ខំបងទេអូនដឹងគុណនឹងតើអើលោកជ័យជីនេះនេះហ
mòn nè mòn nè mòn nè mau cha lực dây miên cả ai té nè mòn tám giờ mạnh năng lực dây tiền đại nhầm tần an nắng mà giờ bị ôn tục pê là bóng phong tới bàn tì bóng mì rừng khát bóng chả ăn khăng nè nè cầm hôn bóng sôm pê ôn tách nè mà giờ bị bóng thân nhiệt thả bóng nơi rịp chom rừng đi ỏi bàn là ô mà nói ôn bị bà tì អ្នកទាំងអស់គ្នាធ្វើការជាមួយខ្ញុំជាយូរឆ្នាំណាស់មកហើយបើសិនជាខ្ញុំរកឃើញនៅភាពជោគជ័យណាមួយនោះខ្ញុំពិតជាមិនភ្លេចអ្នកទាំងអស់គ្នាទេប៉ុន្តែពេលនេះគួរឲ្យស្ដាយណាស សមាជិកនៅក្នុងក្រុមហ៊ុនរបស់យើងនេះហើយគេនោះគឺជាអ្នកដែលជិតស្និទ្ធជាមួយនឹងខ្ញុំបំផុតគេក្បត់នឹងខ្ញុំហើយក៏ដូចជាគេកំពុងតែក្បត់ជាមួយនឹងអ្នកទាំងអស់គ្នាដែរលោកបានធ្វើអ្វីលោកប្រកាសជាដឹងច្បាស់ណាស់មិនចាំបាច់ខ្ញុំនិយាយប្រាប់លោកទេហើយក៏មិនចាំបាច់ឲ្យខ្ញុំនិយាយឲ្យចំឈ្មោះនោះដែរលោកពិតជាគិតខុសហើយលោកកុំស្មានថាពួកគេឲ្យលោកអង្គុយនៅក្នុងកៅអីរបស់ខ្ញុំឲ្យសោះនោះអ្នកណាគេតើណ អ្នកទាំងអស់គ្នាបើគេឈប់ក៏ឈប់ទៅចុះតារ៉ាន់អន្តិចទៀតទៅជួបខ្ញុំនៅក្នុងបន្ទប់បាទលោកប្រធានហើយចាស់រឿងនឹងវាយ៉ាងម៉េចទៅណាខ្ញុំដូចជាមិនយល់ទេនេះខ្ញុំក៏មិនយល់ដែរគួរអាចឆ្ងល់ដល់ហើយមិនបានជាគាត់លាឈប់អញ្ចឹងណាជំរាបលាអ្នកមីងឈប់សិននួនចង់ទៅណាហ្នឹងគឺនួនគិតថានួនឈប់នៅទីនេះទៀតហើយព្រោះអីបើនួននៅគឺនាំតែពិបាកដល់លោកយាយហើយនិងអ្នកនាងដាននីទេគឺអ្នកមីងជាអ្នកឲ្យនួនមើលថែអីវ៉ាន់តែនួនមិនបានយកខ្សែដៃរបស់អ្នកមីងនោះទេនួនណែនួនណានៅក្នុងផ្ទះនេះអ្នកដតីគឺមានតែឯងហើយអញ្ចឹងបើឯងមិនចូលតើអ្នកណាគេចូលឯនួនស្បត់ក៏នួនហ៊ានស្បត់ដែរទោះនួនក្រមែនតែនួនមិនលួចរបស់គេដាក់អត់របៀបនោះទេមកអញ្ចឹងហុចកបូបនឹងមកមិនបាច់ទេខ្ញុំឆែកខ្ញុំស្គាល់នួនច្បាស់ណាស់នួនមិនយកទេអញ្ចឹងអ្នកណាគេយកណោះ
ប្រហែលជាខ្ញុំច្រឡំខ្លួនឯងទុកនៅឯណាក៏មិនដឹងឈប់យំទៅនួននួននៅជាមួយខ្ញុំយូរហើយខ្ញុំស្គាល់នួនច្បាស់ណាស់នួនមិនដែលលួចយករបស់អីទេនួនយកអីវ៉ាន់ទៅទុកនៅខាងលើវិញទៅគ្មានអ្នកណាគេចោទថានួនយកទេណាបងម៉ៃដាវីបើបងគិតថានាងនួនមិនបានលួចទេនោះអញ្ចឹងបងកុំគិតថាខ្ញុំនឹងម៉ៃលួចអីសោះណាព្រោះថាពួកអំបោខ្ញុំនេះមិនមែនជាអ្នកមានដៃមានជើងស្អីនោះទេការដែលបងឲ្យខ្ញុំនឹងម៉ៃស្នាក់អាស្រ័យនៅទីនេះហ่ะគឺខ្ញុំហើយនឹងម៉ែត្រេកអរណាស់ទៅហើយក្មួយអាក្មួយມັນកើតទេណាយើងគួរតែនាំគ្នាទៅរកហើយព្រោះថាខ្សែដៃពេជ្រហ្នឹងវាមានតម្លៃខ្លាំងណាស់អើនិយាយចឹងក្មួយចុះអាខ្សែដៃមួយខ្សែហ្នឹងថ្លៃប្រមាណមិនអីទេមីងបើវាបាត់ហើយឲ្យវាបាត់ទៅចុះកូនណាចាំមិនដឹងម៉ែហើយមានបានយករបស់គេឬអត់ទេនេះកូនឯងមានយកខ្សែដៃរបស់គេអូយម៉ែគឺលោកកៃដេកមិនប្រណីគឺខ្ញុំជាអ្នកយកនឹងណាម៉ែអូយងាប់ឯងងាប់ហើយមិនក៏ធ្វើអញ្ចឹងជំរាបសួរលោកពូអូបានអូននៅរងចាំបង